ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមានវីដេអូមួយបង្ហាញពីក្មួយស្រីរបស់ខ្ញុំគឺឈ្មោះគឹមហัวថ្ងៃហ្នឹងគឺម្ដាយរបស់គាត់នឹងបានបង្ហាត់បង្ហាញបង្រៀនគាត់នឹងឲ្យរៀនដាក់ពោះវៀនកង់ឲ្យគេថ្ងៃនេះគឺចាប់ផ្ដើមរៀនដាក់ពោះវៀនកង់ហើយហើយនេះជាក្រុមអាក្មេខ្មាំងតូចតាចនេះគឹមហัวជីកង់កង់ដកជើងមុខនឹងយកទៅដាក់ពោះវៀនហ្នឹងញ៉ៃញ៉ៃតែក្រុមកោស្រុកក្រុមកោហើយបេឡានៅពីក្រោយរកជីអាបេឡាគេមកសាក់កង់ថ្មីសាក់កង់ថ្មីអត់មានកង់ទេមានកង់ទូចទូចកង់ដែលដាក់ជើងច្រែងជីបានតែជីនេះសាក់កង់ចូលឡើងនឹងមួយណារិះជាសាកោចុះកោឡើងស្រែញ៉ៃញ៉ៃពីនឹងឯងអឺជាងកង់ក្មេងដកអូគេមិនទេដោះពូវៀនចេញណាគេដោះក៏ពណ៌ដោះពូវៀនចេញបាទដោះដំដោះដំដោះម៉ែវិញអ្នកបង្ហាញផ្ដើផ្ដើទៅបាទថ្ងៃដំបូងគេចេញដាក់ពូវៀនកង់ខ្ជិលផងអីផងត្រូវមាត់ម្ដាយគាត់ផងអីបាទអឺអានេះកំពុងស្ទាបមើលក្រែងលោមានបន្លាអីជាប់នឹងសំបកកង់បាទស្ទាបមើលមកជុំវិញទៅបើមានវានឹងប៉ះដៃឲ្យស្ទាបក៏មិនឲ្យនេះវល់ឲ្យខ្លាំងឬខ្លាំងលោមានបន្លាទៅវាមុតដៃយើងស្ទាបមើលដល់បន្លាយកនេះទៅមុននឹងដាក់ពូវៀនថ្មីបើមានបន្លាហ្នឹងវាអាចធ្លាយដល់ពូវៀនថ្មីទៅចឹងក៏ស្ទាបតាស្ទាបឲ្យដល់តែគ្មានបន្លាទើបយើងដាក់ពូវិញថ្មីចូលបាទដាក់នឹងអូទម្រាំតាដាក់ពូវិញចូលបាននឹងគឺយូរមែនតើនៅវីដេអូកាត់ខ្លះខ្លះហ្នឹងបាទបីបង្ហាញលោកពីរអ្នកនេះអឺបេឡាហើយនឹងវិញនេះគឺកោតែម្ដងរនេះរនោះកោគេកោឯងបាទហើយអាអ្នកដាក់នេះខំដាក់តែម្ដងបាទឥឡូវគេដាក់ចូលហើយបាទដាក់ចូលសពគ្រប់អស់ហើយក៏អាចចាក់ចាប់ដើមដាក់នោះក៏ខ្ជិលដែរដាក់ហើយខ្ជិលដែរបាទបេឡាជាងបាទជាងធ្វើកង់ថ្មីទៀតគោះចុះគោះឡើងខូចកង់គេអស់ដែរបាទឥឡូវគេចាប់ដើមសោបហើយបាទចាប់ប្រាប់សោបនឹងសួរបើខ្លាច់បែកនឹងខាតតែម្ដងពោះវិញក៏ដាក់ថ្មីសបកថ្មីទៅបែកទាំងអស់កម្លាំងនេះមិនបែកទេបាទមិនបែកទេបាទឥឡូវគេចាប់ផ្ដើមដាក់ជើងកង់វិញនេះដាក់ជើងកង់វិញតែម្ដងដាក់នឹងវាយូរដែរម្ដាយគាត់ជាអ្នកលើកឲ្យព្រោះថ្ងៃនេះជាថ្ងៃគេរៀនដាក់ពូវិនកង់លើកដំបូងជាការបង្ហាត់បង្ហាញបាទបាទលបផ្ទះគាត់គឺលោកកង់ហើយនឹងជួសជុលកង់បាទអញ្ចឹងគាត់ត្រូវតែរៀនក៏ទៅនៃពីការសិក្សារៀនសូត្រហ្នឹងក៏ដាក់ពូវិនឬក៏ជួសជុលផ្សេងៗលោកកង់លោកទៅបាទទៅដាក់ពីរបីដងចេះហើយបានអ្វីដែលប្របាងគឺវាក់កោះបាក់ដោះខ្ចៅអ៊ីបឺសិនជាខ្ចៅនឹងវាថាវាជាប់ខ្លាំងមូខ្លាំងក៏វាក់ដោះណាបាទឥឡូវគាត់រៀនដាក់មូបញ្ចូលវិញមូខ្ចៅបញ្ចូលវិញបាទមូនឹងក៏ម្ដាយគាត់ប្រាប់ផ្ដើមូម៉េចបាទនៅមូមាននេះមូបើបាទគាត់ជួនជើងព្រោះកម្លាំងដៃគាត់ខ្សោយគាត់នៅទូចបាទហើយវីដេអូក៏មានតែប៉ុណ្្នឹងបាទការតម្លើងកង់ហ្នឹងកាលណាមូខ្ចៅដាក់នេះហើយចូលគឺហើយវល់សាកហើយគ្រូចូលដុំចូលអីចឹងបាទអរគុណវីដេអូមានតែប៉ុណ្្នឹងបាទជម្រាបលា